បាទខ្ញុំអាចសូមអនុញ្ញាតក្រុមជម្រាបសួរទៅដល់បងប្អូនដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Daria Official បាទឥឡូវនេះខ្ញុំបាទមានកម្មវិធី2បាទទៀតហើយដើម្បីធ្វើការចែករំលែកបាទចំណេះដឹងជូនទៅដល់បងប្អូនទាំងអស់គ្នាដែលជាជនពិការកម្មវិធីទី1នោះគឺបើកប៊ូតុងដែលបានដាក់ស្លាកដែលយើងចុចទៅគឺអានប៊ូតុងបានដាក់ស្លាកតុងបានដាក់ស្លាកអញ្ចឹងណាអញ្ចឹងយើងបើកវាទៅគឺវាអានឲ្យគ្រប់ប៊ូតុងទាំងអស់ដែលបានដាក់ស្លាកហ្នឹងហើយកម្មវិធីមួយទៀតគឺការហៅពេលដែលយើងហៅអសកជើងដគឺយើងតែតែហៅទៅវាចេញសញ្ញាផ្កាយពោះពាក្យប៉ះពាល់មិនសមរម្យអញ្ចឹងណាអញ្ចឹងយើងអាចបិទវាបានដើម្បីធ្វើការហៅពាក្យអីក៏យើងអាចហៅបានដែរអញ្ចឹងដំបូងគឺយើងបើកប៊ូតុងដែលបានដាក់ស្លាកសិនតែមុននឹងបើកខ្ញុំសូមឧទាហរណ៍បាទឲ្យបងប្អូនមើលសិនឧទាហរណ៍ថានេះកម្មវិធីបាទ MP3 cutter នេះអញ្ចឹងកម្មវិធីហ្នឹងពេលដែលយើងចូលទៅវាអានថាมันបានដាក់ស្លាកมันបានដាក់ស្លាកអញ្ចឹងបើសិនជាយើងចង់កាត់ចម្រៀងគឺយើងអាចកាត់បានទេនេះចម្រៀងច្រើនมันបានដាក់ស្លាកប៊ូតុងបាទអញ្ចឹង BTN open ហ្នឹងគឺវាអត់អានទេវាអានมันបានដាក់ស្លាកมันបានដាក់ស្លាកប៊ូតុងអញ្ចឹងកម្មវិធីច្រើនណាដែលយើង download មកភាគច្រើនគឺវាអានប៊ូតុងដែលมันបានដាក់ស្លាកអញ្ចឹងអញ្ចឹងគឺយើងលំបាកប្រើសម្រាប់អ្នកពិការអញ្ចឹងឥឡូវនេះអស់បញ្ហាទៀតហើយគឺយើងអាចធ្វើការបើកវាឲ្យវាអានបានអញ្ចឹងជួយចូលទៅការកំណត់តែម្ដងបាទកម្មវិធីបងចូលការកំណត់ Audio Video Mixer ការកំណត់ធាតុបាទការកំណត់ហើយយើងយកលទ្ធភាពចូលប្រើលទ្ធភាពចូល Google លទ្ធភាពចូលប្រើបាទហើយយើងយក Talkback ការរំលឹកពីការឆ្លាតសេវា MP Talkback បាទយើងយក Talkback ហើយយើងយកការកំណត់ការកំណត់ប៊ូតុងបាទហើយយើងយកមុខងារបរិយាយប្រាក់មុខងារបរិយាយបាទយកមុខងារបរិយាយមកហើយយើងអានចូលនេះផ្សេងផ្សេងលំដាប់នៃការពិពណ៌អានលេខសម្គាល់ធាតុលេខសម្គាល់ធាតុមិនត្រូវបានអានសម្រាប់ប៊ូតុងដែលមិនបានដាក់ស្លាកនោះទេបិទបិទបើកអញ្ចឹងកន្លែងហ្នឹងគេថាបិទអញ្ចឹងយើងធ្វើការបើកវាមកបាទបាទឥឡូវនេះយើងបើកវាហើយអញ្ចឹងយើងសាកចូលទៅក្នុង MP3 cutter បាញ់មិញម្ដងទៀតមើលតើវាយ៉ាងម៉េចវិញ Telegram MP3 cutter បាទ BTN open អញ្ចឹងវាអានឲ្យហើយវាឈប់ថាប៊ូតុងដែលមិនបានដាក់ស្លាកហើយវាអាន BTN open អញ្ចឹងមិនថាកម្មវិធីអីទេឲ្យតែមានប៊ូតុងដែលមិនបានដាក់ស្លាកគឺអស់បញ្ហាសម្រាប់យើងទៀតហើយបាទឥឡូវនេះយើងចូលទៅកម្មវិធីបាទមើលកម្មវិធីបន្តទៀតអញ្ចឹងយើងចូលការកំណត់ដូចគ្នា Audio Video Mixer Audio Video Mixer ការកំណត់ធីបាទការកំណត់ហើយលទ្ធភាពចូលប្រើបើការហៅនេះគឺយើងយកការគ្រប់គ្រងទូទៅការគ្រប់គ្រងទូទៅភាសានិងការបញ្ចូលវិញបាទភាសានិងការបញ្ចូលអញ្ចឹងយើងយកអានឹងមកហើយយើងយកក្តារចុចលើអេក្រង់ក្តារចុចក្បាលទំព័រក្តារចុចលើអេក្រង់បាទយើងយកអានឹងមករកទៅលើហើយយើងយកការវាយអសរដោយសំឡេង Google ស្វ័យប្រវត្តិ Voice Typing អង់គ្លេសបាទហើយយើងយកលាក់ពាក្យប៉ះពាល់ស្គាល់ការនិយាយដោយលាក់ពាក្យប៉ះពាល់ពាក្យប៉ះពាល់នឹងត្រូវបានចំនួនដោយសញ្ញាផ្កាយផ្កាយនៅក្នុងប្រអប់ស្វែងរកបើកបិទបើកនេះអញ្ចឹងវាប្រាប់ពាក្យបញ្ជាក់ប្រាប់យើងថាឲ្យតែពាក្យប៉ះពាល់គឺហៅអត់ចេញទេចំនួនដោយសញ្ញាផ្កាយតែទោះបីវាមានពាក្យប៉ះពាល់ក៏ប៉ិតមែនក៏ប៉ុន្តែតកតងជាមួយនឹងពាក្យប៉ះពាល់ហ្នឹងក៏យើងមានពាក្យដែលត្រូវហៅដែរឧទាហរណ៍ថាយើងហៅ
អូក្តាមវងវែងស្រែអញ្ចឹងទៅក្តាមក្តីក្តាមហ្នឹងគឺអត់ចេញទេអញ្ចឹងគឺយើងលំបាកមែនតើដូចយើងជូនពរសូមឲ្យបងប្អូនទាំងអស់គ្នាមានសេចក្តីសុខអញ្ចឹងកន្លែងហ្នឹងទៅជាសាច់កាយផ្កាយបដោយអញ្ចឹងគឺលំបាកមែនតើអ្នកភ្លឺឃើញសើចកន្លែងហ្នឹងបាទឥឡូវអស់បញ្ញាហើយគឺយើងបើកកន្លែងលាក់ពាក្យប៉ះពាល់ហ្នឹងមកបាទឥឡូវយើងបើកអីនេះអ្នកពីប៉ះពាល់ពីប៉ះពាល់នឹងត្រូវបានជំនួសដោយសញ្ញាកាយកាយនៅក្នុងប្រអប់ស្វែងរកបិទបិទបើបាទមុនហ្នឹងគឺវាបើកអញ្ចឹងពេលវាបើកគឺយើងហៅគាត់បានទេតែឥឡូវនេះវាបិទហើយអញ្ចឹងបើវាបិទហើយគឺយើងអាចហៅបានហើយយើងចង់ហៅភក្តី3កូនហ្នឹងទៅឬក៏ភក្តីស្នេហ៍អីហ្នឹងទៅគឺលែងមានបញ្ហាអីទៀតហើយបាទគឺលែងមានបញ្ហាហើយសម្រាប់សញ្ញាផ្កាយគឺឈប់មានទៀតហើយអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្ណឹងអរគុណដែលបងប្អូនទាំងអស់គ្នាចំណាយពេលវេលាបាទតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសម្រាប់សមាជិកថ្មីបាទសូមជួយចុច Subscribe បាទម្នាក់មួយម្នាក់មួយផងហើយចុចលើសញ្ញារូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូបាទថ្មីថ្មីបន្តបន្តទៀតសម្រាប់អសរខ្មែរចុចលើពាក្យថាជាវបាទហើយចុចលើសញ្ញារូបកណ្ដឹងមកបាទហើយចុចលើពាក្យថាទាំងអស់អញ្ចឹងវីដេអូថ្មីថ្មីបន្តបន្តទៀតបងប្អូននឹងទទួលបានមុនគេបាទគណៈពេលនេះផងដែរខ្ញុំបាទភិរៈសូមអរគុណសូមជម្រាបលាគេហោដូតងគេហោអេក្រង់កម្មវិធីអេក្រង់កម្មវីដេអូមកវីដេអូខាត់ទ័រវីដេអូខាត់ទ័រមល់ទីអាកោនស្ប្រូ MP4 ខាត់ទ័រវីដេអូខាត់ទ័រមល់ទីអាកោនស្ប្រូអាពាវើសូហ្វស្គ្រីនកាមឺស្តប់